្រាដែលរូបបងដួបងគ្មានសល់អ្វីអូនជាអ្នកហត់ដៃអើយបងក្រោមឈរអូនបារម្ភយកចិត្តទុកដាក់អូនធ្វើរឿងល្អល្អបងត្រេកអូមានមនុស្សស្មងសនៅក្បែរទុំអ្នកទុំនងយើងក៏ប្រែស៊ីជុំរីអារម្មណ៍ក៏ក្តៅពេលមានអូនមើលថែអូនជាអ្នកបងរៀនបងវ័យហៅថាស្នេហ៍មិនយល់ដែរសុខសុខកើតរឿងចំបែងស្នេហាយើងក៏លើកែអ្នកទៅស្ដាំទៅឆ្វេងបែរចែកលើគ្នាដែរសុំពីជុំវិញខ្លួនខោតខាងរៀងដំណើរលើត្រូវរួមគ្នាដើរសិនតែបុនឡាហើយវិញយើងបែរគ្នាទាំងនៅស្រក្រុមព្រាមិនទាន់លំទៅណាទោះរយៈពេលខ្លីតែមាននៃខ្លឹមសារមិនធ្លាប់កិនថាមានរឿងកើតឡើងតាមានឱកាសទេជួបគ្នាម្ដងទីទេបងចង់មានអូនក្បែរថែអូនដូចដានអាចអោបងបានទេអោបងដូចទីយ៉ាងប្រាំពីបាដកដង្ហើមទេតែគ្មានអូនវិលរកបងមិនបានទេដាំទៅឆ្វេងបែរចែកផ្លូវគ្នាដែរសុំពីជុំវិញខ្លួនខត់ខាំងរៀងដំណើរផ្លូវត្រូវរួមគ្នាដើរសិនតែបុណ្យឡាហេតុអ្វីយើងបែកគ្នាទាំងនៅស្រលាញ់គ្នាអាមុខសារគ្រប់ទាន់លុបទៅណាទោះរយៈពេលខ្លីតែមាននៃខ្លឹមសារមិនធ្លាប់កិនថាមានរឿងកើតឡើងតើមានឱកាសទេជួបគ្នាម្ដងទៀតទេបងចង់មានអូនក្បែរថែអូនដូចដើមអោបងបានទេអោបងដូចទីយ៉ាងប្រណាំពី
ំហើមពេលដែលគ្មានអូន